ណែចាអ៊ំឯងមានដឹងថាអ្នកណាគេចេះលេងភ្លេងអីទេអូបង្កុយខ្ញុំចេះលេងភ្លេងមកអែហ្មងសួរវាមើលវាមិនដើម្បីអូនទៅដើម្បីអូនទៀតហ៎ហើយអញចេះលេងអីអីឃើញឯមុនកាន់ត្រង់គួយកោតអញសុំគេកោតសុំមើលគេមើលណាអញចេះកោតឯងពេលមិនទុំប្រលឹងនេះយ៉ាប់ទៅໄວដើម្បីអូនទៀតហើយនេះស្មានតែចេះអូយធំដុំទៅទៅបានរង្វាន់ចុះជួយស្រីអញសួរពូចេញអោកនោះអញកាច់យោណែយើងមិនចឹងកធាក់កធាក់ចឹងអញថ្ងៃហ្នឹងណាយាយអើយយាយបងណែយាយយាយយាយមិនទុំប្រលឹងណែជាណាប្រកាច់ធ្លាក់លើឆាកងាប់ហ្នឹងម្ដងទៀតទីជ្រាបអស់អាក្នុងមកអញអត់លីអូហងបាទចេះអត់សម្រាប់ចិត្តតែចេះអត់អីទេបើសិនជាមិនចេះទេគឺមិនបាច់យករង្វាន់ទេបាទចេះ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 ចាប់ចាប់ដើមទៅណាស់ក្មេងខ្លាំងចាពួកឯងមិនទៅជួលត្រគេអូអត់ទេខ្ញុំណែនទៅហោត្រតិចហោត្រហ៎បាទអត់ទៅរត់ជួលត្រគេមកកូនចាពុកណែទៅរៀបបាយរៀបទៅឲ្យកូនអញហូបពេលដែលអកុយរត់ត្របានហើយចាំតាមកូនអញលីទេបាទឯងមួយនៅជួយវាតាចាអ៊ំបានជឿញអ៊ំអញឆ្ងល់អញនិយាយអញឆ្ងល់អួតអីអួតអួតរឿងអញ្ចឹងអញចេះអញអញញងប់ឯងអូយធំដងទៀតទៅរង្វាន់ណាដើម្បីអូនទៀតអញ្ចឹងណែដើម្បីអូនអើយបីដើម្បីអូនមកជួយអញទេអយើមកជួយអញតិចជួយកោតអញតិចទៅចេះអយឯងជួយឯងចេះអញយកតែដៃឯណាដៃនេះខ្លួនមុខអញអត់យកទេណាបាទបាទយល់នៅយល់យល់ហើយស៊ីបានជួលហ៎តើជួលបានមិនកោតប្រហែល20ម៉ឺនស្អីអាយកយកយកទៅវិញអូជួយជួយជួយនិយាយគ្នាឥឡូវចិត្តជួយអញចេះឲ្យអញ25ម៉ឺនហីអត់យកយក10ម៉ឺនអូអានេះថោកចុះមិនចុះមិនតថ្លៃចុះខ្លាំងមែនណាអើចឹងក៏ចឹងអើអើនឹងយកមកយកព្រមអើយអូស្អែស្អែទៅទឹកនំមើលអញមើលមើលចាំទៅធំអើយធំទៅទៅធំទៅតាឆ្អែមិនផ្លែទេកាន់ត្រអត់មានមាន់អញឯងញ៉ៃនិយាយគ្នាហើយអញយកតែដៃហែងទេកាន់
អឺជួយអអត្រត្រត្រអាអាអាហៅគាត់ហៅអូម៉ៃហាយអ៊ំណែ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 ហៅគាត់មកហៅគាត់អើយអ៊ំហើយអើយកូនណាអើមកខ្វៃហៅវើយបានជិញអ៊ំមកមើលមកស្ដាប់មកទីអូបាទមិញសូរីមិញសូរីអឺណាស់ហើយព្រះមិញសូរីអឺអូយលោកពូហ្នឹងមនុស្សស្មាតទេតែលោកពូចេះម្លឹងម្លឹងបាទតែលោកពូកោតទៅខ្ញុំចង់ស្ដាប់ណាស់ពីរោបាទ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 ពីរោដែរអស់សាត្រូតិចសាត្រូតិចអោជូហមកទៀតអោខួតអកៃបាទនេះតែឲ្យកូនអញខៃអីអីអោខោអញអីអីដល់ដល់អញហ្នឹងដល់ដល់អញហ្នឹងងាប់តែអញទៅវាយអញទៀតងាប់តែអញហ្នឹងបកាច់អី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 អានេះវិញហើយស្គៀមតែនេះងាប់អញណាស្នេងឆ្លើយងាប់អញខំអាចចូលខំមើលអញមកខាងណែអញចូលលីតហាអាសុំឲ្យលោមនាងអត់ឲ្យវិញអត់ឲ្យខ្លីចង់បាត់នេះហ៎បាត់អីតាំងងាត់ទេតាំងតាំងឲ្យនំបាត់វិញចាំឲ្យនំបាត់នំបាត់អើប្រហែលជាខាខោហើយនេះបាទហើយហើយទៅយកប្រៃយកមកមកគាត់ឯហោខាខោគេបានហើយបាច់កូនទៀតទេអូអញ្ចឹងឲ្យយកទេកាសែតកាសែតកែតអេម៉ែលួតអីលួតណាលួតអីលួតណាហ៎លួត
លួតអីលួតណាអូយងាប់អញរបស់យោងាប់អញអូយចង់នេះចង់អោកងោកអញរស់បានហើយបានហើយនេះអាបាទជួបប្រៃម្ដងទឹកអូមកទេមកទេបាទមកទេជួបខ្ញុំមកចេះជក់ទេបាទជក់ទៅជក់ទៅបែរជាវាហត់ហើយជក់ដល់ແນ່ນະນ້ອງນ້ອງເອົາຄົນທີ່ຕະນ້ອງແນ່ນະນ້ອງຕະນ້ອງອອກນີ້ແນ່ໄປແກ່ຈູບໄປຈູຫມອດໃຫ້ໃຫ້ຈູຫຍັງເຫມົາຈູຫມອດຈູຫ້ອງໃຫ້ຈະຫມໍຈູມ້ອງຫມານອືແນ່ແກ່ເຫົ້າຍິງຊິໃຫ້ດີបានហើយអើយពើមកមើលសាច់សបងអ្ហាអើយអូនណាបាទទៅយកចេកយកឲ្យបង្កអូយមកចេកអីទេលោកអីលោកអត់ស៊ីទៅអូយអត់ធានទេស៊ីទៅអូយអញមានងាប់ឯងអត់ទេលោកពូលោកពូហត់ណាស់ណាហូបចេកមួយទៅដើម្បីទៅចេកចេកអត់ធានហងហូបទៅណែហូបទៅបកាយតបកាយហត់ឲ្យយករហូតអញទៅរហូតអញអីកញ្ញាគប់អញកញ្ញាគប់អញអីអីអូយអញមកទេឯង100000ហើយអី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 ហមហមលឺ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 ហមហមកដាកដាហេមិនកំស៊ីជាមួយបាទខ្ញុំចូលចិត្តបន្លែងមួយចែកអូយអញឯងម៉ែអញមិនបានច្រឹមការពីបរិស្ថានគុំពង្រាយព្រេះផ្ដាស់មកមកខូចបរិស្ថានដូចថាចង់និយាយថាយើងហូបអីហើយយើងដាក់ចូលធុងសំរាមតិចទៀតឡានសិនត្រីគេដឹកយកទៅសិនត្រីស្អីគេសិនត្រីកន្លែងឡានសំរាមនេះអូនហើយជាដែរហើយហើយនេះហើយអីជាដែរចាប់បាយមាននៅទេអូអូនទៅយកបាយយកមកមិនទេមិនទេមិនទេហូបបាយទៅកូនអូកុំអីកុំឲ្យវានេះងាប់អញទៀតអើយអញណាហើយមួយស្មានស្មានហ្នឹងមកនេះណែហូបបាយទៅងាប់អញងាប់បាយមួយដៃវាអូងាប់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 ចូលសិនត្រីទាំងអស់ការពីបរិស្ថានមើលដៃយើងប្រឡាក់ណាអូនយកទឹកឲ្យវាលាងចេញកូនលាងអីទេមិនទេខ្ញុំដាក់បាទទេមិនឡើយដាក់ហីអើយចូលអញអញថៃយកអលហើយអាប្រកាច់អើយងាប់ទៅអញហីអត់ដាច់អញហីណែលាងដៃចេញអត់លោកជូតមាត់ជួយអីចេញទៅលោកធ្វើបាទមករោគបាទនេះបរិធានមកអូនណាអូនលក្ខណាកូនទៅទីនេះពុកយកកុយទៅងូតទឹកចាញ់
មើលប្រឡាក់សមីសមកអស់ហើយសบายអត់កូនសบายចិត្តហើយប៉ុណ្ណឹងពើអេមកមកទៅងូតទឹកកាញ់អកៃអកៃនេះជួយអីអូវ៉ាប់អកៃអកៃមិននេះមិននេះមិននេះអីអកៃអកៃហេមិនអីជួយគេបើអត់ចេះអត់ចេះណែមិននេះចាអូហៅហៅហៅសហាយមកហៅនឹងឯងដើម្បីអូនដើម្បីអូនអ வை ដើម្បីអូនឥឡូវអញដើម្បីអូនឯងនេះជោគអញជោគដល់ប្រអប់លេខអញខាងក្នុងសើមឡូអូមើខ្ញុំអត់ចេះទេគេជួលតាអានទៅឲ្យអកុយណាបាទប៉ុន្តែគ្មានលើកទី2ទេចាប់ពីថ្ងៃនេះទៅគឺត្រូវខែកូនអញឲ្យល្អបាទបើសិនជាខែកូនអញមិនល្អទេក្បាលលែងក្លែងដេញកបាត់ចោលដូចជាសត្វធៀតចឹងបាទបាទអូមសុំទោសលក្ខណាចាប់ពុកពេលនេះខ្ញុំអរគុណគាត់ណាស់នេះកូនតើបានគាត់ទេខ្ញុំសប្បាយចិត្តណាស់ពុកកូនស្រីបន្ទោសគាត់អីមួយសប្បាយចិត្តដែរគួយចាអរគុណណាស់ទូបិយទៅប្រហែលតបងក៏អត់បញ្ហាដែរចាលោកពុកមកកែណាស់អឺបោះនោះទៅបោះចេញទៅបោះមកណែបោះមកណែបោះណែបោះមកកូនចាំនោះនេះជួយអីបោះទៅអ៊ំទុកអីខ្ញុំទៅសម្រាប់ឲ្យគាត់បាទមើលគួយកុំអត់ដល់ទៅណាណែទៅគេលុយគេមួយផ្លែតអូអ៊ំទៅទៀលុយគេហ៎ហ្នឹងឯងគួយមិនមិនដើរទៅណាទេលោកពូអត់ទៅជាមួយពុកទេអត់ឲ្យទៅទេខ្ញុំមើលការខុសត្រូវពីផ្ទះអឺចឹងជើញអ៊ំជើញទៅចោះណាអឺលោកពូមិនអីទេហើយនេះលោកពូអត់ខឹងនឹងពុកខ្ញុំទេអីអូខឹងអីធម្មតាគាត់ចូលចិត្តតែលេងសើចសប្បាយចឹងហើយហើយនេះខ្ញុំក៏សប្បាយតែក្រក់មិនប៉ុន្តែចិត្តល្អណាស់ចា៎បាទគាត់តែចឹងមនុស្សគាត់នេះនេតាណេណាក៏គេស្គាល់និងស្រឡាញ់គាត់ដែរហ្នឹងហើយក្មួយណ៎ហើយបើលោកពូហត់ពេកណាស់ហ្នឹងហើយពូក៏ចម្រាស់ឯណាក្មួយណាស់